បាទបាទសូមជម្រាបសួរបងប្អូនបងប្អូនថ្ងៃនេះខ្ញុំបាទសុខេងបាទនាំយកឡានមួយគ្រឿងបាទគឺសេរីកូរ៉ូឡាសេរីឆ្នាំ98ពណ៌ទឹកមាសបាទបងប្អូនបងប្អូនជាមួយនឹងឡានមួយគ្រឿងនេះដែរខ្ញុំនឹងឡាយបង្ហាញជូនបងប្អូនបងប្អូនបានឃើញជាក់ស្ដែងតែម្ដងបាទជាមួយនឹងប្រភេទផ្លាកលេខគឺផ្លាកលេខវែងបាទផ្លាកលេខវែង 2S5194បាទពុកម៉ែបងប្អូន QR code ថ្មីតែម្ដងហើយជាមួយនឹងទឹកថ្នាំពណ៌ទឹកមាសឡាននៅថ្មីស្អាតតែម្ដងបាទជុំគៀងផ្នែកខាងមុខភ្លឺថ្លាបាទហើយនឹងសម្បកថ្មីបាទជាមួយនឹងសម្បកយ៉ាងថ្មីលេងហើយស្អាតតែម្ដងបាទទឹកថ្នាំមួយជុំបាទមើលទៅយើងមើលទៅឃើញស្អាតតែម្ដងបាទមិនទាន់មានការខូចខាតស្លេកឆ្លោអីទេបាទទឹកថ្នាំនៅអែមតែម្ដងហើយសម្បក4គ្រាប់គឺនៅថ្មីទាំងអស់បាទសម្បក4គ្រាប់គឺនៅថ្មីបាទជាប្រភេទ Corolla LE បាទបងប្អូនបងប្អូនជាមួយនឹង stop ផ្នែកខាងក្រោយនៅភ្លឺថ្លាអត់ទាន់មានការស្លេកឆ្លោបាក់បាយអីទេបាទដាក់លេខខ្ពស់ជាមួយនឹងឡានប្រភេទ Corolla មួយគ្រឿងនេះបាទមើលទៅហាប់ណែនតែម្ដងជាមួយនឹងទឹកថ្នាំសាច់ដែកបាទសម្បកយ៉ាន់ហើយសូមជម្រាបពុកម៉ែបងប្អូនថាឡានមួយនេះគឺអត់មានប្រវត្តិបុកប៉ះបាទអត់មានកាត់តអត់ស្ងោថ្នាំទេបាទទឹកថ្នាំស្អាតមួយជុំតែម្ដងបាទអញ្ចឹងពុកម៉ែបងប្អូនដែលមានចំណាប់អារម្មណ៍ក្នុងការប្រើប្រាស់ពេកឡានToyota Corolla សេរីឆ្នាំ98មួយគ្រឿងនេះបាទពុកម៉ែបងប្អូនអាចខលសាកសួរព័ត៌មានជាមួយនឹងខ្ញុំបាទសុភេងផ្ទាល់តែម្ដងចង់ដឹងពីព័ត៌មានលម្អិតឬក៏តម្លៃបាទហើយសូមបញ្ជាក់បងដែរថាឯកសារគឺគ្រប់មួយសែតណាទុកម៉ែបងប្អូនគឺឯកសារគ្រប់មួយសែតបាទជាមួយនឹងឆ្នាំពន្ធផ្លូវ2019ហើយនឹងជាតិ2022មញ៉ែតគ្រប់បាទបាទមញ៉ែតគ្រប់ស៊ីនតែម្ដងបាទអញ្ចឹងយើងមើលផ្នែកប្លុកម៉ាស៊ីនបាទខ្ញុំនឹងនាំពុកម៉ែបងប្អូនឲ្យឃើញផ្នែកប្លុកម៉ាស៊ីនមកផ្នែកប្លុកម៉ាស៊ីននេះគឺឡាននៅហាប់ណែនតែម្ដងបាទជាមួយនៅអាគុយថ្មីសាច់ដែកអត់មានពុកចេះអីទេបាទប្លុកផលិតកោបូមឯនៅស្អាតតែម្ដងមកជាមួយនឹងម៉ាស៊ីននៅយ៉ាងនេះតិចបើដោយសារអត់គាត់បានលាងសម្អាតដីណាម៉ែបងប្អូនបាទហើយអត់មានសើមអត់មានហើយអីទេបាទហើយក្រុមផលិតនៅអែមតែម្ដងជាមួយនឹងកូឡូឡាឆ្នាំ98មួយគ្រឿងនេះពុកម៉ែដែលមានចំណាប់អារម្មណ៍ក្នុងការប្រើប្រាស់ជាមួយនឹងម៉ាស៊ីនស្ងាត់តែម្ដងបាទម៉ាស៊ីនប្រអប់លេខអែមតែម្ដងបាទម៉ាស៊ីនប្រអប់លេខអែមហើយនឹងផ្នែកខាងក្នុងបាទផ្នែកខាងជញ្ជាំងនេះគឺសាច់ជញ្ជាំងសាច់ជ័រគឺនៅស្អាតអត់មានការខូចខាតបាទផ្នែកតាប់ឡូក៏នៅស្អាតដែរអត់ទាន់មានការខូចខាតអីទេគឺនៅស្អាតតែម្ដងបាទជាមួយនឹងព្រិលម៉ាស៊ីនត្រជាក់បាទមញ៉េប្រើដោយ DVD បាទមញ៉េនេះប្រើដោយ DVD ហើយនឹង memory flash ហើយវ៉ូលីមម៉ាស៊ីនត្រជាក់អីគឺនៅហាប់ណែនតែម្ដងបាទស្រោមពូកជញ្ជាំងកៅអីគឺនៅហាប់ណែនល្អបាទយើងមើលផ្នែកខាងក្រោយយើងមើលផ្នែកខាងក្រោយនៃកៅអីគឺនៅល្អតែម្ដងបាទអត់មានតន់មានការលហែកខូចខាតអីទេបាទយើងមើលសាច់ខាងក្រោយបាទផ្នែកខាងក្រោយគឺនៅសាច់ដែកកាយសិនបាទអត់តន់មានប្រវត្តិការបុកប៉ះខូចខាតនេះទេបាទសាច់ដែកមើលអែមតែម្ដងនេះបាទសាច់ដែកនៅថ្មីអែមតែម្ដងជាមួយនឹងការប្រាស់ប្រាស់ប្រភេទឡានកូរ៉ូឡានេះកៅខាងក្រោយផ្នែកខាងក្រោយនៅថ្មីអែមណាសិនហ្មងបាទថ្មីអែមតែម្ដងអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលមានចំណាប់អារម្មណ៍ក្នុងការប្រើប្រាស់ប្រភេទឡាន Toyota Corolla មួយគ្រឿងនេះបាទខ្ញុំនឹងបង្ហាញពុកម៉ែឲ្យឃើញពីក្លុកកលៀតផ្នែកខាងកង់បាទក្លុកកលៀតឯផ្នែកខាងកង់គឺនៅអែមតែម្ដងបាទហាត់ណែនតែម្ដងគឺអត់មានទុកអត់មានស្រេះអីទេបាទ
Mai càng mốc nên còn chẳng là tụng bài bóng tối cũng cứ nâng hạt mai một đống và đã con miên chưa đây hoặc con miên cục thế và mà nội an đây mà đâu miễn chấm nắp ở rắm nông ca prapra pet lan toyota corolla sri chnam kai pram bay mùi kêu này bọc mai ai khoác sa sua rồi bò làm miễn bẹp pon chỉ mùi lan và bẹp pon chỉ mùi lan bẹp rico bọc mai mong pon trong đăng bò miễn làm ớt mà rico trong đăng pi tẩm lấy cho cha to ai kho mò tam giải lệ cho ma sọc hình đại miễn lệ này này hàng crom này video bạn nhóm nâng phương ca bỏ xe chung bọc mai group chồng ngó bọc mai bằng phố này chồng ngó chồng đấng bì quân miền lan chơi chung bọc mai bằng phố chia riêng đọt ngay hay bì xe bọc mai bằng phố này mình chụp nạp đám nông ca pra bọc phết lan hơi có tam đan hoặc ca lai vì chỗ ngập ba sọc hên chia riêng đọt ngay bọc mai à chui chụp like nhận xe nằm bây bằng to ca tam đan vì chỗ ngập ba chia riêng đọt ngay chúng bọc máy chui chốt lại cho nó xé đam mê bằng to cá tam đáng vì tôi không bà chỉ riêng rõ ngay tại một lòng bà to cùng